ពីជើងអ៊ំប្រះបានទេជើង ហ៎ កម្រើកបានទេជើង ជើងបើកអីបានតទៅវាលើវារួច ងើបអត់រួចចុះ បាទ អ៊ំធ្លាប់ដួលអីអត់ពីមុនមក អូយអារឿងដួលអារឿងធ្លាក់ហ្នឹងវា មកកណាត់នឹងចុះក្រោម ក៏ធ្លាប់ដួលអត់ម៉ា គាត់ សម្រាប់បងប្អូនដែលមានបញ្ហាឈឺចង្កុលចង្កេះ ជាសរសៃឆ្អឹងខ្នង ជំងឺវៀចមាត់ ក្មេងទន់ដើមមិនរួច ជំងឺលើសឈាម ស្លាប់មួយចំហៀងខ្លួន គឺអាចមកព្យាបាលនៅកន្លែងលោកគ្រូពិសិដ្ឋស្ដេចសរសៃបានដែលមានអាសយដ្ឋានគឺនៅទំផ្សារហេងលីផ្លូវ271ផ្ទះលេខ 322M សង្កាត់ទឹកខាងខណ្ឌសែនសុខរាជធានីភ្នំពេញចាសសូមអរគុណនិងសូមគោរពលា លើ កម្រាស់ បើលើចឹងបាន តែកងប្រងើបឡើងអត់កើតទេអត់ បាទ ប្រងើបដើរងើបអង្គុយ អង្គុយបានទៅងើបដើមបានទេ ងើបដើរកើតទេបើជាហ៊ានដើរបានមែន ដើរមានកើត ដើរទៅទុនណាបង ដើរកើតត្មង និយាយទៅគ្រាន់តែឈរក៏អត់កើតដែរ បាទអត់ត្មង អត់ទាំងអស់ អង្គុយ ក៏ធ្លាប់ដួលអស់ពូតអីអត់